ធម្មបទគាថានិរយវគ្គទី22ខទី227អ្នកពោលពាក្យមិនពិតឬបុគ្គលណាធ្វើអំពើអាក្រក់ហើយនិយាយថាអញមិនធ្វើទេបុគ្គលនោះរមែងទៅកាន់នរកជនទាំងពីរនាក់ដែលមានអំពើទាបថោកស្មើគ្នានោះលុះលះលោកនេះទៅហើយរមែងជាអ្នកស្មើគ្នាដោយកតិក្នុងលោកខាងមុខទៀតខទី228ពួកជនច្រើនអ្នកដែលមានកពាន់ពាត់ដោយសម្ពុតកាសាវៈតែប្រព្រឹត្តធម៌ដ៏លាមកមិនបានសង្រួមពួកជនលាមកទាំងនោះរមែងទៅកើតក្នុងនរកដោយសារកម្មទាំងឡាយដ៏លាមកនោះខទី229បព្វជិតទ្រុសិលសូវបរិភោគដំណែកដែលកំពុងក្តៅមានពណ៌ដូចអណ្ដាតភ្លើងប្រសើរជាងបព្វជិតទ្រុសិលមិនសង្រួមបរិភោគដំបាយអ្នកណែននិងប្រសើរដោយម្តេចបានខទី230នរជនអ្នកប្រមាថហើយសែបប្រពន្ធរបស់បុគ្គលដទៃរមែងដល់នៅហេតុនៃសេចក្តីទុក្ខ4យ៉ាងគឺទី1បានរបស់មិនមែនជាមុនទី2ដេកមិនបានតាមប្រាថ្នាទី3ការតេះដៀលទី4ការធ្លាក់នរកហេតុនៃសេចក្តីទុក្ខ4យ៉ាងដទៃទៀតគឺបានរបស់មិនជាបុណ្យមួយមានកតិអាក្រក់មួយដំរេករបស់បុរសអ្នកខ្លាចជាមួយនឹងស្ត្រីដែលខ្លាចដែរមានប្រមាណតិចមួយព្រះរាជានឹងដាក់អាជ្ញាយ៉ាងធ្ងន់មួយព្រោះហេតុនោះបុរសមិនគួរសែបប្រពន្ធរបស់បុគ្គលដទៃឡើយខទី231ស្បូវភ្លាំងដែលបុគ្គលកាន់មិនចំណាប់រមែងលះដៃយ៉ាងណាមិញភាពជាសមណៈដែលបព្វជិតកាន់មិនសុខសួនហើយរមែងទាញបព្វជិតនោះទៅនរកយ៉ាងនោះឯងកម្មណាមួយដែលធូរថយក្តីវត្តណាមួយដែលសៅមងក្តីព្រហ្មចរិយៈដែលបុគ្គលរលឹកដោយសេចក្តីរំគាក្តីកម្មទាំង3នោះជារបស់មិនមានផលច្រើនឡើយបើបុគ្គលធ្វើគប្បីធ្វើកិច្ចនោះឲ្យមែនទែនគប្បីប្រឹងប្រែងធ្វើកិច្ចនោះឲ្យមាំមួនព្រោះថាសមណធម៌ជាគ្រឿងវាចាកិលេសធូរថយរមែងរួយធូលីគឺរាគាតិកិលេសដល់បុគ្គលដោយក្រៃលែងខទី232អំពើអាក្រក់ដែលបុគ្គលមិនធ្វើប្រសើរជាងព្រោះថាអំពើអាក្រក់រមែងធ្វើឲ្យក្តៅក្រហាយក្នុងកាលខាងក្រោយបុគ្គលធ្វើអំពើណាហើយរមែងមិនក្តៅក្រហាយក្រោយអំពើនោះជាអំពើល្អបើបុគ្គលធ្វើហើយឈ្មោះថាបុគ្គលប្រសើរខទី233នគរនៅទីបំផុតដែនដែលគេគ្រប់គ្រងហើយទាំងខាងក្នុងទាំងខាងក្រៅយ៉ាងណាអ្នកទាំងឡាយគួររក្សាខ្លួនយ៉ាងនោះកុំឲ្យខណៈមាន4យ៉ាងគឺខណៈដែលប្រពុតបានត្រាស់មួយខណៈដែលសត្វកើតឡើងក្នុងមជ្ឈិមប្រទេសមួយខណៈដែលត្រូវបានសមាទិដ្ឋិមួយខណៈដែលមិនវិកលអាយតនៈ6មួយកុំឲ្យកន្លងអ្នកទាំងឡាយបានឡើយព្រោះថាជនទាំងឡាយដែលឲ្យខណៈកន្លងហើយរមែងសោកស្ដាយក្នុងនរកមីដេតាខទី234សត្វទាំងឡាយដែលប្រកាន់មិច្ឆាទិដ្ឋិរមែងខ្មាស់ក្នុងហេតុដែលគេមិនត្រូវខ្មាស់រមែងមិនខ្មាស់ក្នុងហេតុដែលគេត្រូវខ្មាស់សត្វទាំងនោះតែងទៅកាន់ទុគតិសត្វទាំងឡាយដែលប្រកាន់មិច្ឆាទិដ្ឋិរមែងយល់ឃើញក្នុងហេតុដែលគេមិនត្រូវខ្លាចថាជាហេតុដែលគេត្រូវខ្លាចផងយល់ឃើញក្នុងហេតុដែលគេត្រូវខ្លាចថាជាហេតុដែលគេមិនត្រូវខ្លាចផង សត្វទាំងនោះតែងទៅកាន់ទុគតិខទី235សត្វទាំងឡាយដែលប្រកាន់មិច្ឆាទិដ្ឋិរមែងយល់ឃើញក្នុងហេតុដែលឥតទោសថាជាហេតុមានទោសផងយល់ឃើញក្នុងហេតុដែលមានទោសថាជាហេតុឥតទោសផងសត្វទាំងនោះតែងទៅកាន់ទុគតិសត្វទាំងឡាយដែលប្រកាន់សម្មាទិដ្ឋិដឹងរបស់ដែលមានទោសថាជារបស់មានទោសផងដឹងរបស់មិនមានទោសថាជារបស់មិនមានទោសផងសត្វទាំងនោះតែងទៅកាន់សុគតិចប់និរយវគ្គទី22។